ជាយោគណបកប្រជាជនកម្ពុជាដល់រុងរឿងអតីតកាលដ៏ជូរចត់នោះគឺរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970បានរុញច្រានប្រទេសយើងឲ្យធ្លាក់ទៅក្នុងភ្លើងសង្គ្រាមនិងរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យខ្លាយជាពិភពនៃគំនរឆ្អឹងនិងទឹកភ្នែកឈាមហើយពលរដ្ឋរងចាំតែសេចក្តីស្លាប់ប៉ុណ្ណោះប្រជាជនយើងដាច់ខាតអនុវត្តបាននៅគោលការណ៍កសាងប្រទេសកម្ពុជាមួយប្រកបដោយសន្តិភាពឯករាជ្យប្រជាធិបតេយ្យអព្យាក្រឹតមិនចូលបកសម្ព័ន្ធបដិវត្តដល់បរិសុទ្ធរបស់ប្រជាជនកម្ពុជាប្រកបជាឈ្នះកម្លាំងមហាសាមគ្គីជាតិនៃប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាកាលពី45ឆ្នាំមុនបានវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យបើកឡើងនៅទំព័រសក្ការៈថ្មីនៃប្រវត្តិសាស្ត្រកម្ពុជានៅថ្ងៃ7មករាឆ្នាំ1979កម្ពុជាត្រូវបានសង្គ្រោះចេញពីរបបប្រល័យពូជសាសន៍ឆ្លងកាត់ការលំបាកស្មុគស្មាញឆ្ពោះមកកាន់ការឯករាជ្យភាពសាមគ្គីភាពការបង្រួបបង្រួមជាតិក្រោមលុបនៃសុខសន្តិភាពដែលទទួលបានពីនយោបាយឆ្នះឆ្នះជោគជ័យនៃនយោបាយឆ្នះឆ្នះបានបញ្ចប់សង្គ្រាមការបែកបាក់ជាតិនិងការបែងចែកទឹកដីដែលកម្ពុជាបានឆ្លងកាត់អស់រយៈកាលជាង500ឆ្នាំចុងក្រោយនៃប្រវត្តិសាស្ត្ររបស់ខ្លួនសន្តិភាពដែលកម្ពុជាសម្រេចបានដោយខ្លួនឯងនឹងដោយគ្មានការបង្ហូរឈាមនេះបាននឹងកំពុងធ្វើជាមូលដ្ឋានគ្រឹះយ៉ាងរឹងមាំនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងដំណើរការប្រជាធិបតេយ្យរបស់កម្ពុជាហើយសម្រេចបានជោគជ័យយ៉ាងធំធេងហើយអ្នកកំ plong ផងហើយនាំគ្នាលេងត្រង់ខាងចិនបរិសុទ្ធយ៉ាងជារបបខ្មែរឆាថ្មីថ្មីកន្លងមកនេះប្រជាជនកម្ពុជាមានក្តីសប្បាយរីករាយយ៉ាងក្រៃលែងប្រកបដោយមោទនភាពចូលរួមអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងឆោស័កពុទ្ធសករាជ2568នេះពិតជាមានអត្ថន័យយ៉ាងជ្រាលជ្រៅក្នុងបរិយាកាសដែលប្រទេសជាតិយើងកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការបោះជំហានទៅមុខជាមួយក្តីសង្ឃឹមចំពោះជោគជ័យនៃដំណើរជាតិរបស់យើងឆ្ពោះទៅមុខទៀតក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលរបស់គណបកប្រជាជនកម្ពុជាសម្រាប់នីតិកាលទី7នៃរដ្ឋសភាដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីកាលពីសម័យពលពតអំណាចឃើញថាយើងទាំងអស់គ្នាប្រហែលជាបានរីកចម្រើនអីទេព្រោះមើលទៅឃើញតែភាពហ្នឹងយើងអត់មានប្រពុតសាសនាយើងអត់មានបានចូលវត្តចូលបាយើងអត់មានសេរីភាពដល់ហើយដោយសកសន្តិភាពអញ្ចឹងមានការរីកចម្រើនអញ្ចឹងយើងខ្ញុំទាំងអស់គ្នាហ្នឹងតែមកមើលកូនថ្មីលេងហើយមើលការរីកចម្រើនអញ្ចឹងមានសេចក្តីសប្បាយរីករាយរាល់ឆ្នាំសប្បាយដូចគ្នាគ្រាន់ណាមានអារម្មណ៍ថាឆ្នាំនេះគេតុបតែងអាប់ដេត
ថ្មីជាងឆ្នាំមុនអញ្ចឹងមានអារម្មណ៍ថាសប្បាយទីទេបងដែលបានមកចូលរួមនៅក្នុងឆ្នាំនេះបងឆ្នាំនេះវាល្អជាងឆ្នាំមុនច្រើនបងមានអារម្មណ៍ថាសប្បាយដោយសារតនៅក្នុងហ្នឹងវាមានលេខល្បែងជាប្រៃនិងមានចង្វាក់ខ្មែរច្រើនការចូលរួមអបអរសាទរឆ្នាំថ្មីប្រពៃណីជាតិដ៏សប្បាយរីករាយនេះពេលនេះមិនមែនជារឿងចៃដន្យទេប៉ុន្តែវាកើតឡើងដោយសារទំនុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋចំពោះថ្នាក់ដឹកនាំក៏ដូចជាចំពោះអនាគតប្រទេសជាតិដ៏ជាទីសង្ឃឹមលើសពីពេលណានាទាំងអស់ការកើនឡើងនៃអ្នកទេសចរបានចូលរួមលេងកំសាន្តនិងបានមកទស្សនាប្រទេសកម្ពុជាក៏ជាសារបញ្ជាក់អំពីការគាំទ្រយ៉ាងពេញទំហឹងរបស់ប្រជាពលរដ្ឋចំពោះគណៈបកប្រជាជនកម្ពុជាជាពិសេសចំពោះអិសរាជជននយោបាយដ៏ខ្លាំងពូកែទាំងពីររូបគឺសម្ដេចតេជោហ៊ុនសែននិងសម្ដេចធិបតីហ៊ុនម៉ាណែតដែលកំពុងដឹកនាំនាវាកម្ពុជាឆ្ពោះទៅសម្រេចចក្ខុវិស័យកម្ពុជាជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងមានចំណូលខ្ពស់នៅឆ្នាំ2050ទីក្រុងយើងមានអារម្មណ៍ថាដូចទៅប្រទេសមួយដែលថាតែគេកំពុងតែអភិវឌ្ឍណាអាគារហ្នឹងក៏ខ្ពស់ខ្ពស់ផ្លូវស្ពានខ្នល់អីហើយភ្លើងជាពិសេសភ្លើងបើកបំភ្លឺផ្លូវនេះអើយសប្បាយមែនតើចាព្រះរាជាពិបាលគឺគាត់ព្យាយាមច្រើនណាស់អញ្ចឹងទៅយើងក៏កាន់តែព្យាយាមបន្ថែមអញ្ចឹងទៅដើម្បីឲ្យវារីកចម្រើនសម្រាប់ប្រទេសយើងហើយសម្រាប់ខ្លួនឯងផងដែរបន្ទាប់ពីចារំដោះមកបងប្អូនគឺមានសុខភាពល្អដោយសារតែចាបានអាហារគ្រប់គ្រាន់ហើយរស់នៅសុខសាន្តបានរៀនសូត្រអីមានចំណេះដឹងគ្រប់គ្នាអញ្ចឹងបានថាប្រជាពលរដ្ឋកុំឲ្យវិលទៅរកអារបបនឹងវិញព្រោះសម័យនេះគឺមានសន្តិភាពហើយបាទគឺសន្តិភាពពេញលេញគឺធ្វើឲ្យប្រទេសយើងតែពីមុនលាក់តចំណុចសូន្យតែឥឡូវមានអាគារខ្ពស់ខ្ពស់មានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់គឺស្អាតទាំងអស់ការរិះសាបាននៅសុខសន្តិភាពនិងការសម្រេចបាននៅសមិទ្ធផលធំធំជាច្រើនរហូតមកដល់ពេលនេះមិនមែនជារឿងចៃដន្យនោះទេគឺជាការសម្រេចចិត្តដោយមានការគ្រោងទុកប្រកបដោយទស្សនៈវិស័យវែងឆ្ងាយពីជោគវាសនារបស់ប្រទេសជាតិឈរលើមូលដ្ឋាននៃការពិភាក្សាស្រស់ស្រួលសាមគ្គីឯកភាពគ្នាយ៉ាងរឹងមាំរបស់ថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគណៈបកប្រជាជនគ្រប់លំដាប់ថ្នាក់ការរីចម្រើនយើងមកដល់បោកនេះការបង្រួមដីការភ្ជាប់កន្លែងនេះមិនមែនដោយចៃដន្យទេក្នុងរយៈពេល25ឆ្នាំទេគឺដោយសារកត្តានយោបាយនិងកត្តាដាក់ចេញនៅក្របខ័ណ្ឌនយោបាយជាក់លាក់និងច្បាស់លាស់បរិរដ្ឋាភិបាលអតីតពលមុនតាំងពីយុទ្ធសាស្ត្រត្រីកោណយុទ្ធសាស្ត្រចតកោណសម្ដេចតេជោលោកបានដឹកនាំឲ្យដាក់ចេញគោលនយោបាយទី1ទៅថែរក្សាសន្តិភាពឲ្យបានជាមូលដ្ឋានសំខាន់ណាស់សម្រាប់ធ្វើអ្វីតាំងពីយើងវាយគ្នាបែកបាក់500ឆ្នាំមកបញ្ចប់សង្គ្រាមមិនមែនជាកិច្ចការធម្មតាទេហើយដែលយើងត្រូវលះបង់ច្រើនណាស់ហើយកត្តានេះត្រូវតែរួមគ្នាថែរក្សាឲ្យបានទោះក្នុងតម្លៃណាក៏ដោយបច្ចុប្បន្ននិងទៅអនាគតនាងខ្ញុំលើកម្រាមដៃ10សូមអរគុណមែនតានចំពោះការគិតគូររបស់ថ្នាក់ដឹកនាំជាពិសេសសម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលគាត់តែងតែខិតខំធ្វើម៉េចឲ្យវិស័យកសិកម្មកាន់រីកចម្រើនចា៎ក៏សូមអរគុណដល់រដ្ឋាភិបាលដែលតែងតែបង្កើតសាលារៀនដែលនៅចិត្តផ្ទះធ្វើឲ្យពុកម្ដាយ
ពួកគាត់សប្បាយចិត្តដែលបានកូនរៀននៅចិត្តនឹងចឹងហើយណាហើយក៏សប្បាយចិត្តដែលរដ្ឋបាលបានផ្ដល់ឱកាសឲ្យកូនសិស្សគាត់បានសិក្សានៅក្រៅប្រទេសហើយក៏អាចបន្តនៃការធ្វើការងារជាមួយនឹងការងាររដ្ឋនៅក្នុងក្រសួងផ្សេងៗនានាតាមគោលនយោបាយរបស់រដ្ឋបាលអាណត្តិថ្មីគឺគាត់មានមហិច្ឆតាក្នុងការកែប្រែពីរដ្ឋបាលពីមុនឲ្យទៅជាលក្ខណៈរដ្ឋបាល Digital អញ្ចឹងការបង្ខិតនៅសេវាបច្ចេកវិទ្យាឬក៏ព័ត៌មានវិទ្យាទៅកាន់ប្រជាពលរដ្ឋគឺមានការខិតខំប្រឹងប្រែងសឹងតែគ្រប់វិស័យវិស័យអប់រំត្រូវបានរាជរដ្ឋាភិបាលក៏ជំរុញឲ្យមានការលើកតម្កើងនៅក្នុងវិស័យនេះដោយយើងសង្កេតឃើញថាធនធានរបស់យើងគឺមានច្រើនហើយជាផ្នែកមួយក្នុងការជួយជ្រោងនៅការរីកចម្រើននៃប្រទេសជាតិយើងផងដែររាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភារបស់គណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចស្របច្បាប់ចេញពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7បាននឹងកំពុងប្រឹងប្រែងអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1យ៉ាងឃ្លាវខ្លាដើម្បីជំរុញកំណើនសេដ្ឋកិច្ចបង្កើតការងារធានាសមធម៌បង្កើនប្រសិទ្ធភាពនិងរក្សាចីរភាពសម្ដៅកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចបាននូវគោលការណ៍នៃការកសាងជាតិស្របតាមចក្ខុវិស័យកម្ពុជាជាប្រទេសអភិវឌ្ឍឆ្នាំ2050ទៅមុខទៀតយើងធ្វើការអភិវឌ្ឍនិងបន្តអភិវឌ្ឍដោយការទទួលខុសត្រូវ3ទទួលខុសត្រូវទី1គឺទទួលខុសត្រូវក្នុងការជំរុញជីវភាពរបស់ប្រជាពលរដ្ឋទូទាំងប្រទេសសេដ្ឋកិច្ចឲ្យដើរទៅមុខនេះគឺជាការទទួលខុសត្រូវ1ដែលយើងបានធ្វើហើយនឹងបន្តធ្វើតទៅទៀតទទួលខុសត្រូវ2គឺត្រូវទទួលខុសត្រូវរាល់ការអភិវឌ្ឍទាំងឡាយត្រូវគិតគូរអំពីផលប៉ះពាល់ទៅដល់មូលដ្ឋានទាំងបរិស្ថានទាំងមនុស្សទាំងសត្វទាំងអស់នេះគឺជាការទទួលខុសត្រូវរបស់យើងហើយទទួលខុសត្រូវ3គឺក្នុងនាមជាប្រទេសមួយឬក្នុងជាសមាជិកមួយនៃពិភពផែនដីក៏ត្រូវអភិវឌ្ឍនៅក្នុងគោលដៅណាដែលចូលរួមនៅក្នុងការថែសារបរិស្ថានហើយជាពិសេសជួយទប់នៅក្នុងការប្រែប្រួលអាកាសធាតុលើពិភពលោកគណៈបកប្រជាជនកម្ពុជាបដូផ្ដាច់អនុវត្តគោលនយោបាយការបរទេសដោយផ្ដាច់ញាបន្តការពៀវផលប្រជាជនរបស់កម្ពុជាបន្តរួមចំណែកកាន់តែសំខាន់នៅក្នុងបបផែនសន្តិភាពស្ថិរភាពលើពិភពលោកគណៈបកប្រជាជនកម្ពុជាបន្តចូលរួមពង្រឹងនិងថែរក្សាសន្តិភាពស្ថិរភាពនយោបាយបរណភាពទឹកដីអធិបតេយ្យជាតិការពៀវព្រះមហាក្សត្រព្រមទាំងបន្តលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកសិទ្ធិសេរីភាពប្រជាប្រដ្ឋនិងពង្រឹងនីតិរដ្ឋស្របតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំក៏សូមឆ្លៀតឱកាសនេះថ្លែងអំណរគុណជូនចំពោះតារាយអពុវិញដែលបានផ្ដល់ការទុកចិត្តជឿចិត្តទៅលើការដឹកនាំរបស់គណៈបព្វជិជនកម្ពុជានៅក្នុង40ឆ្នាំនេះជាពិសេសតាមរយៈការបោះឆ្នោតជាច្រើនកកផ្ដល់នៅទំនុកទុកចិត្តនិងផ្ដល់ឱកាសជូនគណៈបព្វជិជនកម្ពុជាក្នុងការដឹកនាំបន្តបំរើប្រជាពលរដ្ឋការគ្រប់គ្រងនេះសំខាន់ណាស់អពុមីងបងប្អូនគឺជាការផ្ដល់នៅលទ្ធភាពដើម្បីដាក់ចេញទៅគោលយុបាយដាក់ចេញនៅឱកាសនៅក្នុងការកសាងបន្ថែមនៅសមិទ្ធផលជូនលោកតាលោកជ័យ
ចឹងបន័យថាឲ្យតែផ្ដល់ឱកាសគណៈបព្វជិជនកម្ពុជានៅបម្រើប្រជាជននិងធ្វើនៅសមិទ្ធផលនៃតាមកិច្ចសន្យាការប្រិតបំរបស់យើងដោយមិនមានការភូតកុហកនេះគឺជាកិច្ចការសំខាន់គណៈបព្វប្រជាជនកម្ពុជាលើកកម្ពស់ការតាំងចិត្តខាងនយោបាយដើម្បីជំរុញអនុវត្តដោយឆន្ទៈមុតស្រួចស្រោះដៃគ្នានិងប្រកបដោយប្រសិទ្ធភាពឲ្យសម្រេចបានលទ្ធផលផ្លែផ្កាតាមការរំពឹងចង់បានរបស់ម្ចាស់ឆ្នោតនៅកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដោយដាក់ចេញនូវយុទ្ធសាស្ត្រកម្មវិធីផែនការតែកម្មភាពនិងយន្តការសម្របសម្រួលជំរុញការអនុវត្តព្រមទាំងប្រព័ន្ធតាមដានត្រួតពិនិត្យនិងវិធានការដែលមានភាពប្រតិប្រឡាក់នេះគ្រប់ជ្រុងជ្រោយមានសកម្មភាពនិងគ្រប់ដំណប់លើគ្រប់ផ្នែកយុវជនសម័យដៃជើងធម៌កតញ្ញូអើយតស៊ូសង្សារសំពោសាលាសម័យដែរជួយើងរៀនដៅឈ្មោះអើយអភិវឌ្ឍនគរសង្គមដែរជួយកជីវិតបដូរតាមបិញសន្តិភាពវប្បធម៌កតញ្ញូអើយតស៊ូសង្សារសំពោសាលាសម័យដែរជួយើងរៀនដៅឈ្មោះអើយអភិវឌ្ឍនគរសង្គមដែកជួយកជីវិតបដូរតាមបិញសន្តិភាពបង្កើនសមត្ថភាពយុវជនធ្វើបានជ័យយោគណបកប្រជាជនកម្ពុជាដ៏រុងរឿងយើងមកឆ្នាំជូនគណបកប្រជាជនកម្ពុជាទាំងអស់គ្នាជ័យយោគណបកប្រជាជនកម្ពុជាដ៏រុងរឿងសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាក់ការនៅលើសន្លឹកឆ្នោត